បាទនេះកំពុងឡានទីក្រុងរំសូបាទម៉ោង10កន្លះនៅខ្មែរតែ8កន្លះបាទនៅតុកសូខុសលេខ2ម៉ោងជួយកម្ពុជាវិញយើងកំពុងដើរមេឃគេថាល្អគឺអត់សូវក្តៅហ្មងបាទបរិយាកាសពេលគេគឺអឺសោបសាប់ទៅបើទីក្រុងនៅច្រើនហើយហាងលក់ដូរបានបើកដំណើរការបាទនេះគឺដំណើរទីខ្ពស់ៗ មានអនុស្សាវរីយ៍មានកាមេរ៉ាមានកន្លែងញ៉ាំអាហារឬ shopping ស្អាតណាស់អត់ដីមានច្រើនហើយប្រទេសកម្ពុជារបស់យើងមិនយូរឆាប់ហើយបាទនឹងប្រែក្លាយទៅជាកូឡូនីអាស៊ីហើយក៏ដូចជាប្រទេសមួយដែលស្អាតនៅតំបន់អាស៊ីយើងណាដោយសារមានការជាមួយគ្រប់គ្រងល្អក៏ដូចជាប្រជាជនមានការយល់ដឹងច្រើនទាក់ទងទៅនឹងបរិស្ថានការរស់នៅបាទហើយដល់មកនេះនឹងឲ្យឃើញថាបងប្អូននិស្សិតរបស់យើងគាត់រៀនបានខ្ពស់ខ្ពស់ច្រើនចំណេះដឹងមកគាត់បាទសាប់ពោះទៅនេះមួយជំនាន់ទៀតបាទនេះខ្ពស់ខ្ពស់ បាទឡើយនេះ បាទនេះគេហៅសារត្រីនៅជប៉ុនបាទគឺសិតតែគ្រឿងសមុទ្រស្រស់ៗរបស់ជប៉ុនណាម្ដងបាទនេះគឺលក្ខណៈស្រេចមានគៀមានមឹកបាទនៅច្រើនដែរអូគេឈរទៅហូបទៅនោះមកគេមែនច្រើនបាទគឺកំពុងដើរទៅហើយ អេបាយគេទៅដល់ទៅឈរហ្មងជួ ច្រើនមីនេះចូលញ៉ាំដែរម្ដងបាក់ខាងគីឡូសិទ្ធិជនបរទេសញ៉ាំ នេះមីហូបមុនមីហូបមុន បាទនេះមីបាទគេចូលញ៉ាំតែម្ដងបាទមានច្រើនម៉ូតូឈោបាទគេខ្ពស់ខ្ពស់បាទថតយ៉ាងណាយើងថាយើងបាទ កាក់បាទឃើញកាក់ ខ្ញុំដើរវិញជិត10គីឡូហើយបាទយើងដើរលេងតែម្ដងគឺយកមិនជិះតាក់ស៊ីទេបាទគឺមកចង់ស្គាល់ទីក្រុងគេគឺស្អាតសន្តិភាពគេគឺរបៀបនៃការរស់នៅគឺល្អមែនទែនបាទសម្រាប់คนប្រការរស់នៅបាទច្រើនបាទយើងទទួលស្គាល់ប្រព័ន្ធប្រតិសាមែនហើយចំណាយកាត់ព្រះបរមជាវាំងគឺល្អមិនមានគេហៅថាភាពអឺ ចៅសពឆាត់បាទវាសាញ់មកចំថ្ងៃច័ន្ទទេ 可以入邊可以睇。 តាមឆាផន160ពេលគេបាទ Sorry. នៅច្រើនទេគាត់សាកស៊ូស៊ីប៉ុនឆាច្រើនលើទៅដល់ It's a texture thing. Fluffy pancakes. And again, good. ញ៉ាំត្រូវដល់ហើយវ៉ាវបាទបីច្រើនអូមានអាស្អីនេះ strawberry ធ្វើពីកូរ៉េនេះច្រើនយ៉ាងមែនទេរាប់ពាន់នេះនេះថ្ងៃច័ន្ទផងបាទនេះម៉ោងជិតដប់មួយហើយទៅស្ដាប់ពេលនេះគាត់2ម៉ោងនៅប្រទេសខ្មែរវិញយើងបាទនេះគឺសមុទ្រដូចជាមាននេះព្រួយថៃបាទមានចិត្តម៉ាឡេហ្នឹងណាទំនងមកគេមែនបាទហើយនេះមែនតើនេះក៏ពោពេញទៅដោយគ្រឿងសមុទ្រលូបាទជាប្លុកប្លុកដែរ មានការឲ្យសាកញ៉ាំរសជាតិរបស់គេដើម្បីអឺខ្ញុំបានរសជាតិទិញយកតែម្ដងបាទសិតតែតំងជួឈរចាំបាទអូ បានមិនខ្ញុំបានប្រាប់ខាងរដ្ឋបាលគេហើយ ទៅអ្នកនេះស៊ី បាទឥឡូវយើងធ្វើដំណើរតាមរថភ្លើងដែលយើងទិញកាក់សិនទៅទិញកាក់បាទនេះជាចំណតនៅក្រោមដី purchase online ได้